កស្កតសប្បុរសជន3រូបដែលបានបរិច្ចាគថវិកាសរុបជាង3លានដុល្លារដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែន Bill Construction Decoration មានទទួលរចនាប្លង់ស្ថាបត្យកម្មតុបតែងលម្អទាំងក្នុងនិងក្រៅជួសជុលកែលម្អឡើងវិញនិងសាងសង់អគារគ្រប់ប្រភេទប្រឹក្សាយោបល់ដែលឥតគិតថ្លៃទំនាក់ទំនងតាមលេខទូរស័ព្ទទទួលយកនៅសំណងរបស់លោកអ្នកជាមួយនឹងសោភ័ណភាពគុណភាពជាមួយនឹង Bill Construction Decorationក្រោយការប្រកាសនិងការផ្ដួចផ្ដើមរបស់សម្ដេចធិបតីហ៊ុនម៉ាណែតប្រមុខរាជរដ្ឋាភិបាលនៃកម្ពុជាលើការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនយើងសង្កេតឃើញថាមានសប្បុរសជនជាច្រើនបានចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនដោយក្តីរីករាយនិងកំពុងកើនឡើងជាបន្តបន្ទាប់ទៀតយ៉ាងណាមិញខាងក្រោមនេះគឺជាសប្បុរសជន3រូបដែលបានបរិច្ចាគថវិកាសរុបប្រមាណ3លានដុល្លារអាមេរិកដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែន1លោកញ៉ាត្រីភិបទីប្រឹក្សានិងបេសកជនពិសេសរបស់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាអគ្គនាយកក្រមមន្ត្រីភិបគ្រប់និងអ្នកអង្គការគៀងស្រីនាងជាឧត្តមភរិយាចូលរួមបរិច្ចាគថវិកា1,200,000ដុល្លារអាមេរិក2អ្នកអង្គការកឹតមីងប្រធានក្រុមប្រឹក្សាភិបាលក្រមហ៊ុន Royal Group និងលោកជំទាវអ្នកអង្គការម៉ៅចំណានចូលរួមបរិច្ចាគថវិកា1,000,000ដុល្លារអាមេរិក3ក្រុមហ៊ុនសាវជីវកម្មខ្មែរដែលមានកិត្តិនាមគឺជីបមងក្រុមរបស់អ្នកអង្គការលៀងខុនបានចូលរួមបរិច្ចាគថវិកាចំនួន1,000,000ដុល្លារអាមេរិកដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនគូជំរាបផងដែរថាមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនបង្កើតឡើងក្នុងគោលបំណងដើម្បីចូលរួមជាមួយរដ្ឋាភិបាលក្នុងការគាំទ្រថវិកាបន្ថែមសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្រវ៉ាត់ព្រំដែន